អាខ្វិនអើយឈ្ងុយណាស់ខ្វិនអើយតោះសៀខ្វិនសៀណែណែណែបានហើយសៀម្ដងអាខ្វិន អើយ ហ៎ តាមដៃអញ អឺអញមើលខ្វះខ្វិនអើយអាខ្វិនអើយដៃផងអាខ្វិនអាខ្វិនអើយអឺបាក់ខ្វិនបាក់ញ៉ាំមកយកបាទអាខ្វិនខ្វិនឈប់ អេអញហៅ ហ៎ ហៅ អញហៅមែន អឺ អឺតោះតោះហើយស៊ីតោះ អឺ តោះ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 ឡើងក្រោយមកអាខ្វិនអាខ្វិន តោះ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 ទៅមក ខ្វិនណាមន់ខ្វិនមន់មកហើយមន់ ទៅឆ្អិនហើយ ឆ្អិនហ៎ណាណាណាអញមើលឃើញខ្វិនអើយ នេះនេះ ណាអើយអើយណាខ្វិនអើយ មិនចាយភ្លើភ្លើចឹងអាជុំមន់នៅណា អញសួរមន់អញដឹងថាមន់វាក្តៅអញយកដៃដាក់លើមន់ធ្វើស្អីមកឲ្យសុំទោសមកប្រហែលនេះអូអាខ្វិនអើយឈ្ងុយណាស់ខ្វិនអើយតោះសៀខ្វិនសៀណែណែណែបានហើយសៀម្ដងអាខ្វិនបានអាខ្វិនសៀម្ដងអាខ្វិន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 អាសៀម្ដងអាសៀម្ដងណាខ្វិនណា អើយ ហ៎ តាមដៃអញ អឺអញមើលខ្វះខ្វិនអើយអឺខ្វិនខ្វិនអើយហ៎អឺអឺតំណងមកអើយហ៎ មកបង ញ៉ាំ ហឹមញ៉ាំ ញ៉ាំ អញមានអារម្មណ៍ថាដូចខ្វាំទេហើយទៅទេអញទៅមកហ៎ មានជីទៅ នួនតែចំណុចហ្នឹងជីទៅ ទៅណា អើ អើ ជីទៅទីណា ទីទៅ មកកំលឿនពេកបានអាคนនេះកំលឿនពេកអាคนអើយដៃផងអាคนអាคนអើយធ្វើបាក់បាក់ញ៉ាំមកយកបាទអាคนคนនេះឈប់សានអើយបង ហើយមកចាំតអញ្ចឹង ខ្ញុំមើលឃើញទេបងអើយសុំទោសបង វាមិនដែរណាបើឃើញជិះតកាត់ បងអើយបងខ្ញុំអត់ដឹងទេបងខ្ញុំស្មានរបស់គេទុកចោលខ្ញុំជិះតាមប្អូនណាខ្វិនទេបងខ្ញុំអត់ដឹងទេ មាត់អញក៏ស្អុយម៉ែអើយអាមាត់ស្អុយឲ្យថ្មីឡើងលឿង បាញ់កុំនិយាយស្អីងងស្អីងងខ្ញុំថែមាត់ខ្ញុំហ្នឹងណា បងឯងចង់បាត់ស្អុយមាត់អត់ ចង់តបង ឥឡូវមកតាមបងបងប្រាប់មកមកមក តតតត នេះបងប្រើជាមួយនឹងថ្នាំដុសធ្មេញ Absolent នេះថ្នាំដុសធ្មេញនឹងល្អណា នេះគឺជាថ្នាំដុសធ្មេញ Absolent ដែលមានអត្ថប្រយោជន៍ល្អខ្លាំងមែនទែនសម្រាប់សុខភាពមាត់ធ្មេញជួយធ្វើឲ្យបាត់ស្រាវធ្មេញនិងកើស៊ុយធ្មេញនិងធ្វើឲ្យធ្មេញសស្អាតហ្មងហើយជំរះកំណកកំបោរប្រឆាំងនឹងបាក់តេរីធ្វើឲ្យខ្យល់ដង្ហើមស្រស់ថ្លាហ្មងហើយប្រឆាំងជាមួយនឹងការរលាកអញ្ចាញធ្មេញជាពិសេសសាច់ថ្នាំពណ៌ផ្កាឈូកដោះហើយមានអារម្មណ៍ថាស្រស់ស្រាយត្រជាក់ក្លិនជាងអង្កាមហ្មងហើយវិធីនៅក្នុងការប្រើប្រាស់បងប្អូនអរគ្នាដោះ2នាទីមុននឹងទទួលទានអាហារយ៉ាងហោចណាស់ឲ្យបាន2ដងក្នុងមួយថ្ងៃធ្វើតាមការណែនាំរបស់រូបមន្តពេទ្យសម្រាប់បរិមាណដែលត្រឹមត្រូវបងប្អូនអរគ្នាអាចប្រើត្រឹមតែប៉ុនគ្រាប់ត្រេកដីណាហើយនិយាយទៅសម្រាប់កុមារអាយុចាប់ពី6ឆ្នាំឡើងទៅហើយនិងមនុស្សពេញវ័យគឺអាចប្រើបានដូចគ្នានិយាយមែនហ្មងខ្ញុំបានតេស្តដោះហើយបាទនិយាយពីថាដោះហើយមានអារម្មណ៍ថាស្រស់ស្រាយហ្មងធំក្លិនវិញឡើងប្រហើរហ្មងហើយលឺថាដោះហើយឡើងត្រជាក់ពេញមាត់តែម្ដងបងប្អូនអរគ្នាដែលចង់បានជាមួយនឹងថ្នាំដោះធ្មេញអាចធ្វើការទំនាក់ទំនងតាមរយៈ page ដែលខ្ញុំបង្ហាញនៅលើអេក្រង់នេះឬក៏ទំនាក់ទំនងតាមរយៈ Telegram ដែលមានដាក់នៅក្រោម comment ឬក៏អាចរកទិញជាមួយនឹងថ្នាំដោះធ្មេញ Absolent ហ្នឹងតាមតូបលក់អីវ៉ាន់ឬក៏តាមហាងតាមម៉ាតឬក៏ក្នុងផ្សារដែលនៅជិតបងប្អូនអរគ្នាបំផុត។